បាទគឺប្រតិបត្តិកអសតនៅតាមអសតស្ថាននានាក្នុងរាជធានីភ្នំពេញប្រមាណ400នាក់ទទួលបានវគ្គបណ្ដុះបណ្ដាលពីការលោកអសតអ្នកប្រតិបត្តិការអសតនៅតាមបណ្ដាអសតស្ថាននានានៅក្នុងរាជធានីភ្នំពេញនិងខេត្តមួយចំនួនសរុបប្រមាណ400នាក់បានទទួលវគ្គបណ្ដុះបណ្ដាលស្ដីពីអ្នកលោកអសតតាមអសតស្ថានដែលរៀបចំឡើងនៅព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2017នៅសណ្ឋាគារ High Sky ខណ្ឌជ្រោយចង្វាដោយមន្ត្រីសុខាភិបាលរាជធានីភ្នំពេញសហការជាមួយនឹងសមាគមអ្នកលោកអសតកម្ពុជាសមាគមសហព័ន្ធវិនិយោគិននិងឧបត្ថម្ភដោយក្រុមហ៊ុន D Network Worldwide Cambodia លោកបណ្ឌិតលីសុភាប្រធានសមាគមអ្នកលក់ឱសថកម្ពុជានិងជាប្រធានសមាគមសហព័ន្ធវិនិយោគិនបានឲ្យដឹងថានេះគឺជាលើកទី4ហើយសម្រាប់វគ្គបណ្ដុះបណ្ដាលអ្នកលក់ឱសថទៅតាមឱសថស្ថាននានានៅក្នុងរាជធានីភ្នំពេញក្នុងគោលបំណងបង្កើននូវចំណេះដឹងដល់ប្រតិបត្តិការលក់ឱសថដើម្បីឆ្លើយតបទៅនឹងគោលការណ៍អនុវត្តល្អនៅក្នុងសេវាកម្មឱសថដែលដាក់ចេញដោយក្រសួងសុខាភិបាលដែលមានមន្ត្រីសុខាភិបាលរាជធានីភ្នំពេញជាសេនាធិការបើតាមលោកបណ្ឌិតលីសុភាពយើងចង់ឲ្យប្រតិបត្តិការនៅក្រុមអសស្ថានហ្វាម៉ាស៊ីនៅក្នុងរាជធានីភ្នំពេញមានចំណេះដឹងជំនាញច្បាស់លាស់ក្នុងមុខរបរអាជីវកម្មពិសេសការផ្សព្វផ្សាយជូនអតិថិជនឲ្យបានត្រឹមត្រូវតាមបច្ចេកបញ្ជានិងត្រូវនឹងស្ថានភាពជំងឺជាងនេះទៀតយើងចង់ឲ្យអ្នកឈរលក់អសស្ថានតាមអសស្ថានទាំងអស់ពិសេសអ្នកដែលធ្លាប់លក់អសស្ថានពុំមានវិជ្ជាជីវៈគឺការចេះលក់និងផ្សព្វផ្សាយតតគ្នានិងតាមគ្នារួមទាំងមេគ្រួសារផងដែរទទួលបាននូវចំណេះដឹងនិងវិជ្ជាជីវៈមួយប៉ិតប្រកាសកុំឲ្យនោមគ្នាប្រព្រឹត្តទៅតាមទម្លាប់ពលគឺការផ្សំថ្នាំពេទ្យសូមឲ្យចំនឹងស្ថានភាពនិងប្រភេទជំងឺនិងតាមវិជ្ជបញ្ជារបស់គ្រូពេទ្យជៀសវាងការផ្សំថ្នាំច្រើនប្រភេទឲ្យអ្នកជំងឺទទួលទានមិនចំជំងឺហើយតែការធ្វើបែបនេះបណ្ដាលឲ្យខូចសុខភាពដល់អ្នកប្រើប្រាស់ទៅជាបង្កឲ្យជំងឺកាន់តែធ្ងន់ធ្ងរនិងរ៉ាំរ៉ៃឬយើងហៅថាការចិញ្ចឹមជំងឺជាដើមម្យ៉ាងទៀតការជួបជុំគ្នានេះបើតាមលោកបណ្ឌិតលីសុភាពគឺចង់ពង្រឹងនិងពង្រីកវិស័យសេដ្ឋកិច្ចពលគឺម្ចាស់ឱសថស្ថានពិសេសអ្នកចោះលក់ឱសថឬក៏អ្នកផ្សំថ្នាំត្រូវមានចំណេះដឹងមានក្រមសីលធម៌វិជ្ជាជីវៈហើយបញ្ចុះការផ្សំថ្នាំតាមការប៉ាន់ស្មានជំងឺចំណែកលោកបណ្ឌិតងីមានហេងប្រធានមន្ត្រីសុខាភិបាលរាជធានីភ្នំពេញនិងលោកសាស្ត្រាចារ្យសុខសុគន្ធអគ្គនាយករងបច្ចេកទេសសុខាភិបាលនៃក្រសួងសុខាភិបាលនិងជាទីប្រឹក្សាសម្ដេចកាឡាហោមសុខេងបានលើកឡើងដែរថាដើម្បីកុំឲ្យខូចផលប្រយោជន៍សេដ្ឋកិច្ចរបស់បងប្អូនសូមអ្នកប្រកបអាជីវកម្មនេះគោរពច្បាប់ស្ដីពីការគ្រប់គ្រងឱសថនិងការប្រើប្រាស់ឱសថឲ្យបានខ្ជាប់ខ្ជួននិងត្រឹមត្រូវពលគឺត្រូវតែលក់ឱសថដែលមានប័ណ្ណលទ្ធប័ត្រនិងការបរិច្ឆេទត្រឹមត្រូវព្រោះបើមិនដូច្នោះទេពេលក្រុមការងារនៃមន្ទីរសុខាភិបាលចុះទៅត្រួតពិនិត្យហើយរកឃើញថាបងប្អូននៅតែបំពានយើងនឹងធ្វើការដកហូតយកទៅកុំតិចចោលហើយម្ចាស់អាជីវកម្មទីសោតអាចនឹងប្រឈមបញ្ហាចំពោះមុខច្បាប់ទៀតផងជាងនេះទៀតចំពោះអ្នកឈលលោកអសត់នៅតាមអសត់ស្ថាននានាត្រូវតែក្រងឯកសន្តានពេទ្យត្រង់ក្បាច់ជង្គង់ដែលធ្វើបែបនេះមើលទៅឃើញមានភាពថ្លៃថ្នូរនិងសមរម្យហើយអ្វីដែលសំខាន់ទៀតនោះត្រូវតែមានក្រមសីលធម៌វិជ្ជាជីវៈថ្លៃថ្នូរសម្ដីសម្ដៅសុភាពរៀបសារទៅកាន់អតិថិជននិងមិនត្រូវគិតតែពីលុយនិងផ្សំថ្នាំដើម្បីចិញ្ចឹមជំងឺនោះទេបើតាមលោកងីមានហេងនិងលោកសុខសុគន្ធចាប់ពីថ្ងៃនេះតទៅយើងត្រូវតែសហការពួតដៃគ្នាដោយខិតខំគ្រប់ច្បាប់ក្នុងការលក់អសុទ្ធឲ្យបានត្រឹមត្រូវនិងតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីសុវត្ថិភាពដល់អ្នកប្រើប្រាស់